ជំរាបសួរលោកគ្រូតានេះជាការប្រកួតរវាងក្រុមលោកគ្រូនិងក្រុមអ្វីដែរលោកគ្រូអានេះជួបនៅក្រុមអូបងមួនក្រុមអូបងមួនបាទបាទសូមតាមដានទាំងអស់គ្នាបាទជំរាបសួរនេះគឺជាការប្រកួតរវាងអុយជំរើសខាតស្ទឹងត្រែងជាមួយនឹងក្រុមយុវជនអូពងមន់ដែលការប្រកួតនេះគឺប្រព្រឹត្តនៅទីលានមណ្ឌលកីឡាខាត់ស្ទឹងត្រែងតែម្ដងលេខសនៅបើកទៅខ້ອຍបើកទៅខ້ອຍសូតអូអាថាអត់ចោលបងអូអីយ៉ាអាណាងបាល់នេះឲ្យទៀតអីបាល់ឲ្យធំទៀតមើលឲ្យខ្ញុំកាត់ចូលក្នុងវិញមើលអ
ពួកទៅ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 អូកាត់យើងដោលលុយស្អាតហ่ะថយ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 មកថយអ่ะបើចៃឲ្យវាដេញម្នាក់ឯងមិនងាប់វាឯងតលាក់អត់តលាក់សោះទៅមីអូដាច់អើយលេខ9បបបបឡាណាអូជ្រុលអូទេមកតាពីអូហ្គោលបាទឥឡូវនេះខាងក្រុមយុវជនអូបងមន់បានសុទ្ធបញ្ចូលទី1គ្រាប់ទៅដល់អុយ17ស្ទឹងត្រែងហើយណាឯងទម្លាប់ឯងទៅតែមុខចឹងហ្មងហ៎បោះឲ្យលឿនស្វាតស្វែងឲ្យវាមកទៅនឹងទៀតអីអារតនាឈៀងគេមកលេបបាល់លាក់គេខ្លះមកទៅមកគេនេះចេះទៅកណ្ដាលវិញនេះបាល់លេងទៅលេងមកចាំបាច់មកលឹកស្នាលេងមិនចាំលេងបាល់ចឹងទេអ
អូល្អណាស់ដល់ហើយដល់ហើយបាក់គេលេទៅណាមិនរេទៅណាបាល់លប់បានហើយតាបិចរតនាលេឡើងបាត់បាល់តលាក់3អ្នកឲ្យយកចាប់យកទូតយកដល់3អ្នកទៅ2អ្នកបានហើយទៅ1ទៀតទៅមានតែត្រូវតែស្អាតអើយរងឲ្យតលាក់មិនអរងលោកអាគេជាជើងថយផងលោកអាលោកលេលេលេបាសាក់ខ្ចាយលេបាសាក់ខ្ចាយវាបើទៅក្រោយអីមកក្នុងវិញហូតបីហើយ
សូតគេគៀកមួយមកអីអត់មានយកគេគេទៅថយថយចូលមកយកគេអើអូមកគ្រាប់ទៀតបាទហ្គោលចូលទីដល់លេខ99បាទនេះណាដូរយ៉ាងទីគេនេះសោះហ្មង